អាមូដល់មិនទេឬសូក្អួតតែឈាមอุ้ยวអាមូអត់ក្បាល យាយយាយហូបបបរហូបបាយយាយទៅដាក់បបរមកយាយលុយឯងណាយាយយកលុយឯងវិញអាបុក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 តែមើលរឿង AI ច្រើនពេកហើយដល់ថ្នាក់មើលមនុស្សអត់ឃើញក្បាល អញគាត់តែប្រាប់ទេមិនមកយកគួយតំឡងគ្រូសិនទៅអានឹងគេហៅលេខគុត ខ្ញុំមិនទៅជឿអារឿងចឹងចឹងឯងខ្ញុំដល់ម៉ោងរត់ម៉ូតូដប់យប់ដេញពិនទៀតឡើយ អានេះមិនជឿឲ្យប្រមាណទៀតឯង តាជួយផងតាតា អាមិនអី អាបុកវាដួលស្លាប់ពេលហើយចុះបងបុកបីហើយវាមានអីវាវាឈឺចិត្តចិត្តងាប់ហើយជប់ឆ្កល់មិនគាត់ដល់ថ្នាក់ដឹងដល់ចឹងបានគេហៅវាអាម៉ោកហ្នឹងមនុស្សវាវាស្លូតវាត្រង់ឯងយល់ទេអ្នកខ្លះឈឺចិត្តដល់ស្លាប់ក៏មានដែរអូបើខ្ញុំវិញខ្ញុំយកប្រពន្ធមួយទៀតបានហើយគ្មានបណ្ដោក្រមគ្នាចិត្តអាចចឹងឯងមនុស្សយើងវាខុសគ្នាអាម៉ោកវាមនុស្សល្អណាស់តែប្រពន្ធវាទេដែលមិនស្មោះត្រង់ជាមួយវា ពូសនចុះប្រមុខនោះមកចៃ ដឹងមែនចែខ្ញុំតបានតែមើលទៀតផងតែម្សិលមិញមើលដូចធ្ងន់ណាវាឈឺក្រំចិត្តវាគិតរឿងប្រពន្ធវាច្រើនពេក អាណិតគាត់ទៅពូ អូសអត់ឯងទៅមើលមកស្លាប់ធ្ងន់ទៀត អឺអាសនអាបូងាប់ហើយយាយយាយយាយមែនអីអាបូងាប់មែនអីហើយឡើងទៅមើលមើលបើអត់ទៅខោចឹងវាងាប់ហើយពូហើយចាំមកមិនអីវាដឹងខ្លួនវិញហើយអាយអាយអាយបើអាបូងាប់នឹងទៅលោកអាចមុនគេហើយយាយយាយអាបូមិនទាន់ងាប់ណាវាដឹងខ្លួនវិញហើយធូធូតិចអាចជប់បិចាត្រាក៏បាត់អាយនោះជប់បិនេះដាគេចុះហងឯងបរោអី ចៃផ្ទះនេះផ្ទះណាគេផ្ទះពូមកមែន ចុះហងឯងបរោអីស្រីអាបូមែន អត់ទេយាយខ្ញុំមកមើលគាត់ហ្នឹងណាឮថាគាត់ឈឺធ្ងន់ហើយឥឡូវគាត់មកចៃ ថ្ងៃចាំប្រាប់បិចាត្រាថាស្រីវាបរោដល់ផ្ទះថ្ងៃចាំបិចាត្រាបនសក់ យាយខ្ញុំមិនស្រីពូមកទេណា ក្តៅនេះបាយពោះនេះនេះបិចាត្រាថ្ងៃមើលថ្ងៃមើលស្រីអាម៉ូ យាយបាត់ទូរស័ព្ទសិនណាយាយខ្ញុំមិនស្រីគាត់ទេខ្ញុំម្ចាស់ដីឡើងគាត់ធ្វើការខ្ញុំមកមើលគាត់ឈឺហ្នឹងណា ថ្ងៃបាយចាំបបកស្រាយទេចឹងបើអាម៉ូវាក្អូតឈាមណាបើសាច់វាសបើបើ យាយហើយ អឺចែមកដែរ ចុះពូមកមកចៃពូ អត់អីចែវាពុំចងំដេក អូចឹងខ្ញុំទៅវិញសិនណាចឹងយាយខ្ញុំរៀបលាទៅវិញសិនហើយ អញតាមទាត់សិតចាស់ដីប្តីគេវិញយ៉ាងអាការដែរចាយាយណាមិនបដៅគេចោលខ្លួនឯងអីមិនចុះការប្រាក់នេះមិនខូចចិត្តរឿងប្រពន្ធណាវាខូចចិត្តរឿងស្រីតាអាម៉ូអាម៉ូអែមលឺអោហៅអត់កូនចុះយើងគិតទៅមិនអូបើយកវាទៅពេទ្យវាគិតតែកវីក្បាលហ្នឹង ឯងឃើញអាប្លុកពួកឯងថាយើឯងឃើញគាត់ឯងមានក្បាលហ្នឹងណា បើចឹងបើតាមកំណត់អ៊ំគក់ធ្វើម៉េចអូ យប់ហ្នឹងមុនលោកមកសូកៅដាវាលេខគុតងាប់ ពុទ្ធិអនុភាពវេញាដោយអនុភាពនៃពុទ្ធិបញ្ញាដល់ត្រង់សាពធម្មានុភាពវេញាដោយអនុភាពនៃព្រះធម៌ទាំងពួងសាពសង្ឃានុភាពវេញាដោយអនុភាពនៃព្រះសង្ឃទាំងពួងទុតិសោខៃបវន្តទេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសោកកាលសោវេលា សាធុសាធុ សាធុសាធុ កើតចាស់ឈឺស្លាប់ជារឿងធម្មតាទេញោមណាគ្មានពីណាកើតមកកិច្ចផុតពីនឹងសេចក្តីស្លាប់បានទេមានតែកាត់ចិត្តទៅញោមណាជារឿងធម្មតាទេញោមក ណ្ណាដូចកូន យប់ហ្នឹងយើងនៅលេងបៀកំដរអាមកដល់មិនមកទេអើយសលឹមទៅសលឹមទៅអាបៀខ្ញុំឮអូគាត់ថាគាត់តោទឹកថ្ងៃវិញគាត់នៅសល់ទឹកខៅតិចតិចបិទមាត់ឯងអាមកវាមិនអី អាប្លោឯមើលកូនឯងដូចសលឹមទៅសលឹមទៅអ្វីមកដូរកៅថ្មីថ្មីវាទៅអាប្លោឯមើលកូនឯងដូចសលឹមទៅសលឹមទៅអ្វីមកដូរកៅថ្មីថ្មីវាទៅ ស្ដាយអូខ្ញុំមិនដឹងពីទុកទរៈវាខ្ញុំទៅដឹងថាវាដាច់បាយ3ថ្ងៃហើយហ្នឹង អាមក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  អាមកកូនអាមក អាមកម៉ែពូ អាមកអាមកអាមកអីកូនកុំអីអាមក អាមកឯតាស្មាតដែរអាមក អូកូននំទួនតងទួនតយអូម អាមកឯតាំងស្មាតដែរអាមក អាមកឯបើភ្នែកឡាអាមកឯងរឹងមាំឡើងឯធូរស្លាប់ឯងឯនោះក្មេងអាមកអាមកអាមកហែងអត់អាចស្លាប់បានទេណាហើយបងណែអាមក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 បើកភ្នែកអូរស់វិញហើយអាមកនេះឲ្យបើកភ្នែកមើលកូនឯងឯងធំផឹងតស៊ូដើម្បីកូនឯងអាមក អូឲ្យកុំតាណាចោលខ្ញុំមកអូ ឯងលឺអាមកឯងលឺហ៎ឯងត្រូវតែរស់ឯងមិនត្រូវតាណាចោលកូនឯងទេត្រូវតែខំប្រឹងតស៊ូដើម្បីកូនឯងអីជុំវិញគ្រប់គ្នាយំពេញនឹងឆ្អឹងអាមកកូនឯងដឹងខ្លួនវិញហ៎មាននឹងអីឯងស្លប់តាំងពីព្រឹកមកកូន អាមកអាត្រូវតែរឹងមាំឡើងដើម្បីកូន នឹងហើយកូនឯងត្រូវតែរឹងមាំឡើងដើម្បីអនាគតកូនស្រីឯងអញអាណិតគ្រាប់ភ្នែកចៅ អូឲ្យកុំតាណាចោលខ្ញុំមកអូ អូនឹងខំប្រឹងដើម្បីកូនអូយអាចឃើញចុះអាចភ័យអាមីចាទ្រាប្តីឯងបីប៊ីផុតអាចភ័យបាស្ទ័រទេហ៎ ហើយចុងមកកាត់អីហី ជំងឺដឹកសងសា ស្អីគេមកមិនសង្សារខ្ញុំជឿហី អើបើប្រាប់ជឿអត់ទៅយីពីស្អែកនេះប្រាប់ជឿលឺអាមកឯងលឺឯងឯងត្រូវតែរស់ឯងមិនត្រូវតាណាចោលកូនឯងទេឯងត្រូវខំប្រឹងតស៊ូដើម្បីកូនឯងមែនហើយអាមកឯងត្រូវតែខំប្រឹងដើម្បីកូនកុំចូលយូរពេកចែព្រោះហៀផ្ដាំមកឲ្យចូលយូរឯង អឺ នេះចាត់ទ្រា យាយមក ចាត់ទ្រា ចុះយាយថាបងឯងឈឺធ្ងន់ឈឺអី បងមានរបួសកន្លែងការងារចុះអត់ឯងអត់អីណាយគេមិនធ្វើបាបអត់ឯង គ្មានវិណាធ្វើអីខ្ញុំទេហើយចុះកូនតាណា ធីតរៀនបានទេអូបងសប្បាយចិត្តណាស់ពេលឃើញអត់ឯងអត់អីអីចុះអត់ឯងមកនេះអត់ឯងមកមានកៅអីមែន ខ្ញុំមកលេងកូនហើយមកមកបងឯងហ្នឹងណាឈប់កាត់ពីខ្ញុំបេះដូងចន្ទ្រាលែងមានបងឯងទេនៅផ្ទះមើលថែកូនឲ្យបានល្អកុំចាំអូនអីជាតិនេះយើងជួបគ្នាជាប្តីប្រពន្ធធ្វើប៉ុណ្ណឹងបានហើយ បើឯងជាប្តីល្អណាស់ឲ្យអូនសុំទោស ពីចន្ទ្រាឃើញបោកបោកចឹងតែស្អីមកជីសា500ចិត្តឯង5ថ្ងៃទៅ យាយចេះថាឯង អញក្តៅណាស់ដូចបាយពុះឯងចុះទៅហក់ហែកមិនដឹងតុកឆៅបងមានណាយេគាត់ម្ចាស់ដីដល់ឲ្យខ្ញុំសារដែកថា ខ្ញុំទៅវិញហីខ្ញុំនៅយូរអត់បានទេ ចន្ទ្រា បងឆាយ ចន្ទ្រាហ៊ាននឹកចន្ទ្រាចន្ទ្រាលៀបស្នេហ៍ទៀតហេវទ្រាំអត់ចង់បានទេ អត់ដែរងត់ទឹកទេស្អុយខ្លួនណា ចន្ទ្រាហ៊ានឡូវធ្លាក់ខ្លួនហើយមានលុយឲ្យហ៊ាន20ម៉ឺនទុកទិញបាយ ណែខ្ញុំរយថ្ងៃក្រោយឈប់មករកខ្ញុំទៀតខ្លួនធំឡើងឡើងខាណែយកលើទឹកអប់ស្នេហ៍ទៅលាបហ៎ ធំក្លិនឲ្យហេវមក អាស៊ីប្រពន្ធគេ ឯងស៊ីពន្ធតែឯង មែន